ដីបងប្អូនអរគ្នាបាទនេះជាគៀរថរថយន្ត Kia Sonet ណាបងប្អូនបាទជាប្រភេទ option X line option ស៊េរីថ្មី025គឺយើងមាននៅក្នុង stock បងប្អូនបាទចុះបងប្អូនដែលមានតម្រូវការអាចធ្វើការតាក់ទងមកបានហើយសម្រាប់បងប្អូនចាប់អារម្មណ៍ប្រភេទ option មួយទៀត option SX តម្លៃពិសេសជាងហ្នឹងគឺអាចតាក់ទងមកបានដូចគ្នាគឺយើងមាននៅក្នុង stock បងប្អូនបាទអានេះគឺពណ៌សពណ៌សបងប្អូនចាំបងប្អូនអាចទស្សនាមើលបានមាន option ថ្មីអានេះ025នេះគឺ option ថ្មីយើងអាចបញ្ឆេះពីចម្ងាយបានយើងអាចបញ្ឆេះរថយន្តពីចម្ងាយបានដោយប្រើសោ tele បងប្អូនបាទឥឡូវធ្វើការបញ្ឆេះជូនបងប្អូនទាំងអស់គ្នាសារតែម្ដងយើងគ្រាន់តែធ្វើការ unlock lock ឡានមួយហើយយើងទៅប៊ូតុង hold មកគឺរថយន្តធ្វើការឆេះតែម្ដងអញ្ចឹង option នេះគឺមានទៅលើតែប្រភេទ option ថ្មីទេ option S X X line 025គឺអត់មានមនុស្សនៅខាងក្នុងបងប្អូនណាហើយយើងអាចប្លត់វិញបានតែចូលទៅប៊ូតុង hold នោះឡាន unlock ទៅបងប្អូនបាទហើយ smart key គឺមានប៊ូតុង keyless entry នេះបងប្អូនណាគឺយើងអាច unlock អីបានហើយនៅខែខាងក្នុងយើងបន្ថែម option មួយទៀតគឺប្រព័ន្ធ wireless charge បាទអញ្ចឹងខាងក្នុងបងប្អូនឃើញមានកៅអីត្រជាក់កៅអី auto បាទកុងទ័រ digital គឺ control បើកដំបូលបាទទឹកអីប្រភេទស្បែកហើយសម្រាប់កៅអីផ្នែកខាងក្រោយក៏មានសិទ្ធិត្រជាក់ដែរបាទអញ្ចឹងអ្នកខាងក្រោយគាត់អង្គុយទៅគឺមានផាសុកភាពមែនទែនហើយតម្លៃគឺផ្ដល់ជូនបងប្អូនដល់គ្នាសម្រាប់ឥឡូវនេះគឺត្រឹមតែ26,900ដុល្លារតែប៉ុណ្ណោះបងប្អូនណា26,900ប្រភេទ option X line គឺយើងមានក្នុង stock គ្រប់ពណ៌បងប្អូនណាបាទអញ្ចឹងបងប្អូនមានតម្រូវការមុនចូលឆ្នាំខ្មែរតាក់ទងមកបានអរគុណបងប្អូនដល់គ្នាសេវាកម្មគឺអាចបងប្អូនបានទៅដល់25ខេត្តក្រុងបងប្អូនបាទអរគុណបងប្អូនដល់គ្នា។